មែនទែនទៅសម្រាប់ប្រជាពលរដ្ឋខ្មែរភាគច្រើនពួកគេគិតភ្លាមថាក្រវាញគឺជាភ្នំជាការពិតវាជាឈ្មោះភ្នំមែនតែភ្នំនេះមានដុះរុក្ខជាតិម្យ៉ាងដែលគេហៅថារុក្ខជាតិក្រវាញដោយសារតែរុក្ខជាតិក្រវាញដុះនៅលើភ្នំនេះហើយទើបគេហៅថាភ្នំក្រវាញក្រវាញមិនមែនជារុក្ខជាតិធម្មតាទេតាមពិតក្រវាញគឺជាឱសថបុរាណកែរោគថែមទៀតវចនានុក្រមសម្ដេចសង្ឃជូណាតបានពន្យល់ថាក្រវាញគឺជាឈ្មោះប្រទាលមួយប្រភេទមានផ្លែប្រើជាថ្នាំកែរោគច្រើនតែដុះនៅទីភ្នំក្នុងស្រុកថ្ពងខេត្តពោធិ៍សាត់និងខេត្តបាត់ដំបងនៅក្នុងវចនានុក្រមជាភាសាបារាំងឬភាសាអង់គ្លេសវិញគេមិនហៅថាក្រវាញដូចភាសាខ្មែរទេតែគេប្រើពាក្យភាសាអង់គ្លេសថា cardamom ហើយពាក្យជាភាសាបារាំងថា la cardamom ក្នុងចំណោមជនជាតិបរទេសឈ្មោះ cardamom គឺល្បីរន្ទឺទោះបីជានៅក្នុងភាសាបារាំងឬភាសាអង់គ្លេសក៏ដោយក៏ពាក្យ cardamom ឬ la cardamom មានន័យដូចភាសាខ្មែរដែរ cardamom ឬ la cardamom ត្រូវបានគេពន្យល់ថាគឺជារុក្ខជាតិអាស៊ីដែលមានគ្រាប់ពូជធំក្លិនឈ្ងុយហើយត្រូវបានគេប្រើប្រាស់ធ្វើជាឱសថក្រវាញមានក្លិនឈ្ងុយប្រហែលនឹងហិលបន្តិចបច្ចុប្បន្នគ្រាប់ក្រវាញត្រូវបានអ្នកជំនួញបរទេសដូចជាចិនកូរ៉េនិងវៀតណាមបញ្ជាទិញនៅតំបន់ភ្នំក្រវាញនាំចេញទៅក្រៅប្រទេសដើម្បីធ្វើជាស៊ុបប៉ូវកម្លាំង